មានសទ្ធាជួយពីខាងនេះខាងនោះមកក៏វាអឺជួយបន្ធូរដល់ការព្រួយបារម្ភរបស់ព្រះសង្ឃជួយបន្ធូរការព្រួយបារម្ភរបស់គណៈកម្មការអាចារ្យវត្តយើងដែរព្រោះយើងចង់បានឲ្យបងឲ្យដាច់សពគ្រប់ឬក៏យ៉ាងណាយ៉ាងណាទៅវាងាយស្រួលសម្រាប់យើងធ្វើកិច្ចការបន្តណាដូច្នេះតំណាងឲ្យគណៈកម្មការអាចារ្យនឹងសូមអរគុណបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនរដ្ឋាបងប្អូនផានិតអីណាបងនឹងបងប្អូនទាំងអស់គ្នាដែលមានសទ្ធាជួយហើយមិនត្រឹមនឹងទេប្រការនេះយើងមាន3តំបន់នឹងតំបន់យើងខ្វាំងជូតូចតំបន់អាន់សានពួកអាជីវករញាតិញោមខាងលក់ដូរនៅអាន់សានហើយនឹងបងប្អូនអាជីវករខ្មែរយើងខាងស៊ូវុនប៉ុន្តែអាន់សានតំណាងដោយឧបាសកសីលានឹងបានអញ្ជើញមកផុតពីនោះអត់បានមកទេដោយសាររដូវកាលនេះជារដូវកាលញាតិញោមពុទ្ធបរិស័ទមានឱកាសដើម្បីរកទទួលទានបានប្រសើរជាងពេលវេលាធម្មតាណាបងហើយបងប្អូនខាងស៊ូវុនក៏អញ្ចឹងដូចជាស្ទើរតែអត់មានតំណាងទេនឹងឲ្យព្រះសង្ឃនឹងឯងតំណាងព្រោះគេយកមកប្រគេនម្សិលមិញហើយអញ្ចឹងក៏នឹងឲ្យអរគុណបងប្អូនខ្វាងជូផងមិនត្រឹមតែមានប្រាក់មានទាំងម្ហូបអាហារភោជនអាត្មាយល់មមាញឹកបងណាទទួលភារកិច្ចពីលោកទៅចាត់ចែងកម្មវិធីបុណ្យនោះដឹងតារវល់គេតាកតងផ្ញើបច្ច័យផងគាត់ឈ្មោះផងរោទីតាំងផងហើយរហូតដល់មកធ្វើម្ហូបដឹកមកនឹងទៀតមិនជារឿងងាយស្រួលទេដូច្នេះសូមថ្លែងអំណរគុណទាំងអស់គ្នាហើយជាពិសេសគឺអាចារ្យគណៈកម្មការវត្តយើងហើយនឹងចុងភៅជាពិសេសណាដែលមមាញឹកក្នុងការតាក់តែងរៀបចំម្ហូបអាហារហ្នឹងដើម្បីទទួលមិនដឹងថាបានបរិបូរមិនបរិបូរយ៉ាងណាក៏សូមការយោគយល់អធិស្ឋានផងក៏សិតតែអស់ពីប្រហែលថ្ងៃមុនណាបងចុងភៅក៏អស់អាចារ្យក៏អស់លោកក៏អស់បងអស់តែពីថ្ងៃសៅរ៍មកអញ្ចឹងទៅរាំងរវើយរៀងខ្លួនអញ្ចឹងសូមបងប្អូនអនុមោទនាតាំងចិត្តដើម្បីយកទទួលយកមគ្គផលអានិសង្សទាំង5